បាទសូមគោរពនឹងជំរាបសួរអតិជនទាំងអស់គ្នាដែលតែងតែគ្រប់ត្រឃ្លាំងរថយន្តចាប់ណែត68ទាំងអស់គ្នាបាទនឹងអតិជនដែលកំពុងតែស្វែងរករថយន្តក្នុងអាកាសបុណ្យភ្ជុំបិណ្ឌខាងនេះបាទនេះឃ្លាំងចាប់ណែត68មានកិត្តិយសចង់បង្ហាញជូនបងប្អូនទាំងអស់គ្នានៅរថយន្តមួយប្រភេទបាទមានចំនួន3គ្រឿងបាទគឺប្រភេទតាកុមារបាទដែលផលិតនៅឆ្នាំ2006ទាំងអស់បាទសម្រាប់រថយន្ត3គ្រឿងនេះគឺមាន option ផ្សេងគ្នាបាទហើយនឹងមានពណ៌ពីរសម្រាប់ឲ្យជ្រើសរើសបាទខ្ញុំទីទៀតខ្ញុំនឹងរៀបរាប់ពីរថយន្តនីមួយៗជូនដល់បងប្អូនទាំងអស់គ្នាបាទរថយន្តទាំង3នេះសុទ្ធតែជាប្រភេទមេរថយន្តទាំងអស់បាទផលិតនៅឆ្នាំ06ដែលក្រុមហ៊ុន Toyota បាទជាប្រភេទ pick up បាទបាទឥឡូវយើងមកនិយាយសកដានេះបាទសកដានេះបាទគឺប្រភេទតាកូម៉ា06ពណ៌សក្នុងលឿងបាទឡានស្អាតបាទប្រភេទមេឡានស្អាតក្នុងលឿងមេឡានស្អាតបាទមេឡានស្អាតបងមើលខាងក្នុងគឺស្អាតបាទនេះសូមបញ្ជាក់ថាម៉ាស៊ីនកំពុងតែឆេះបាទនេះពុកកម្មញ័យក្នុងលឿងមើលទៅឃើញលិចតែម្ដងស្អាតតែម្ដងបាទនេះផលិតនៅឆ្នាំ2006បាទដែលក្រុមហ៊ុន Toyota បាទគឺស្អាតតែម្ដងបាទរុះរាន់ឡើងបាទឃើញវីដេអូនេះហើយរុះរាន់ខមកលេខទូរស័ព្ទទាំង3ប្រព័ន្ធនៅខាងលើវីដេអូនេះបាទអ្នកមកមុនបានមុនបាទទទួលបានរថយន្តប្រើប្រាស់តម្លៃធូរថ្លៃរថយន្តល្អយកទៅប្រើប្រាស់បាទរុះរាន់ឡើងបាទអាកាសជុំបិណ្ឌនេះបងប្អូនដឹកអវ៉ាន់យកទៅវត្តសែនព្រេនបាទនេះឥឡូវយើងមើលបាតក្រោមទាំងអស់គ្នាបាតក្រោមមកគឺថ្មីថ្មីតែម្ដងបាទបងប្អូននេះបាទសូមបញ្ជាក់ថាឡាននេះគឺនៅសំណុំតែម្ដងបាទនៅសំណុំរបស់ឡានតែម្ដងបាទឡាននេះទឹកថ្នាំស៊ីន 95% បាទទឹកថ្នាំស៊ីន 95% បាទឥឡូវយើងមើលម្លុកម៉ាស៊ីនវិញម្ដងបាទម្លុកម៉ាស៊ីនថ្មីបងប្អូននេះរុះរាន់ឡើងបងប្អូនអ្នកមកមុនបានមុនបាទប្រភេទតាកូម៉ា06បាទ option ធម្មតាបាទអ្នកបងប្អូនជិះនៅក្នុងបំពេញឬតាមខេតអីបាទដឹកអីវ៉ាន់តិចតួចអីគឺតម្រូវការប៉ុណ្ណឹងគឺជាវអានេះទៅគឺប្រើខកម្ដងហើយបាទបងប្អូនធម្មតាក៏មានកាប់តាស់ក៏មានដែរឥឡូវខ្ញុំនិយាយធម្មតាសិនទៀតកាប់តាស់នឹងយើងនឹងនិយាយទៀតបាទនេះខ្ញុំឲ្យបងមើលនេះម៉ាស៊ីនកំពុងតែដំណើរការបាទវាស្ងាត់បែបនេះបាទខ្ចៅខ្ចងថ្មីបាទក្រោមស្អាតធានាជូនបាទបាទម្ដងហើយម្ដងទៀតតាកូម៉ាពណ៌សបាទផលិតនៅឆ្នាំ06 option ធម្មតាបាទលក់ជូនក្នុងតម្លៃ 22,500 បាទតម្លៃនេះមានចំណាប់អារម្មណ៍អាចខលមកទំនាក់ទំនងបានចរចាមកមើលផ្ទាល់ក៏បានដែរអញ្ជើញមកមើលផ្ទាល់ក៏បានដែរតម្លៃនេះអាចចោះជូនបងប្អូនបានទៀតបាទនេះយន្តស្អាតទឹកថ្នាំស៊ីនមួយជុំបាទទឹកថ្នាំស៊ីន 95% បាទនេះប្រភេទធម្មតាបាទប៉ុង1បាទអរគុណបងប្អូនឥឡូវយើងបង្វែរមកមើលនេះម្ដងបាទឆ្នាំ06ដូចគ្នាប្រភេទកាបីតាស់បាទកាបីតាស់ប៉ុង2សម្រាប់បងប្អូនណាដឹកអវ៉ាន់ច្រើនផ្លូវក្លុកក្លៀតអញ្ញៃចុះខេតច្រើនផ្លូវផុកបាទបងប្អូនជឿទៅគឺអត់ខុសម្ណងទេបាទគឺត្រូវតម្រូវការបងប្អូនតែម្ដងបាទឆ្នាំ06ពណ៌ទឹកប្រាក់កាបីតាស់បាទកាបីតាស់បាទឡាននេះអត់សិនច្រើនបាទដបោហើយបាទដបោហើយពុកកដោបត្រីវិស័យបងប្អូននេះត្រីវិស័យបាទពុកកដោបត្រីវិស័យដបោហើយបងប្អូនខាងក្នុងស្អាតបងប្អូនកដោបស្អាតអត់មានលហែកមានអីទេបាទ
ឡាននេះក៏ប្រភេទមេឡានដូចគ្នាដែរបាទពណ៌ទឹកប្រាក់បងប្អូនបាទខ្ញុំដើរមកជុំអីមើលបងប្អូននេះគឺធានាជូនឡានមេឡានប្រភេទមេឡានស្អាតស្អាត3ប្រភេទនេះបាទគឺជាវយកទៅប្រើប្រាស់គឺអត់ខកបំណងទេបាទនេះកាពីតាកាពីតា06បាទឥឡូវយើងមើលបាទក្រោមវិញបាទថ្មីខ្ចៅថ្មី7000តែម្ដងបាទខ្ចៅថ្មី7000បាទនេះស្អាតបងប្អូនបាទស្អាតសម្រាប់ឡាននេះគឺទឹកថ្នាំស៊ីនមួយជុំជូនបងប្អូនតែម្ដងបាទសំបីតកាងក៏អត់បាញ់ដែរបងប្អូនសំបីតកាងក៏អត់បាញ់ដែរដងហើមដងទៀតតបោហើយទឹកថ្នាំស៊ីនមួយជុំឥឡូវយើងមើលគ្រឿងក្នុងវិញម្ដងបាទក្នុងឡុកម៉ាស៊ីនវិញម្ដងបាទស្ងាត់ដូចគ្នាថ្មីដូចគ្នាបាទនេះបងប្អូនតេជជនពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្មីថ្មីបែបនេះចាំការទេបាទទាញទូរស័ព្ទខមកភ្លាមមកបងប្អូនបាទកំពុងតែមានតម្រូវការរថយន្តដឹកបែបនេះអីបាទអត់ទិញមិនបានបងប្អូនថ្មីថ្មីបែបនេះបាទបាទក្នុងឱកាសខ្ញុំបានខាងមុខនេះបាទជាវយកទៅប្រើប្រាស់ទៅវត្តវ៉ាអីបាទគឺល្អណាស់មិនខកម្ដងទេទឹកថ្នាំស៊ីនមួយជុំហ្មងបងប្អូននេះ06កាពីតាស់តបោហើយបាទបងប្អូនលក់ជូនក្នុងតម្លៃ 22,800 ចរចាបានបាទអញ្ជើញមកមើលផ្ទាល់ក៏បានជាក់ស្ដែងក៏បានបើថាបងប្អូននិយាយក្នុងវីដេអូថានិយាយបានស្អាតក្នុងទៅវីដេអូទេអីបាទអញ្ជើញមកមើលផ្ទាល់បាននៅសាខាទី2ផ្លូវមុងរទ្ធីបាទបងប្អូនក្លៀងចាត់ណែឥឡូវមានមួយសាខាទៀតហើយបាទគឺផ្លូវមុងរទ្ធីបាទប្រភេទរថយន្ត pick up បាទតាកូម៉ាមិនខកម្ដងទេបងប្អូននេះដងទៀតបញ្ជាក់ដងទៀត06កាពីតាស់តបោហើយបាទតម្លៃ 23,800 ចរចាបាទបងប្អូនពុកកដោបតបោហើយពុកកដោបតបោហើយត្រីវិស័យបងប្អូនអត់តែវិលឹមឆ្កូតនិងពងភ្លើងទេកុំអីហ្វូលបាទនេះមញ៉េប្រទោសណាបងប្អូនបាទទឹកថ្នាំស៊ីនមួយជុំឡាននេះបាទបាទទឹកថ្នាំស៊ីនមួយជុំតែម្ដងបាទនេះយើងមកវាយអារម្មណ៍មកមើលមួយគ្រឿងទៀតបាទសូម6ដូចគ្នាពណ៌ទឹកប្រាក់ដូចគ្នាបាទកាពីតាស់ដូចគ្នាតបោធម្មតាតែ option វាផ្លែកផ្លែកពីគ្នាពីអាមិញបាទនេះបាទឡាននេះគឺបាទ option ពុកកដោបបាទពងភ្លើងត្រីវិស័យបាទបាទកាពីតាស់ពងភ្លើងត្រីវិស័យពុកកដោបបាទបងប្អូននេះថ្មីថ្មីតែម្ដងបាទមានដូចដាំបាយបាទកាប់តាស់ពីនេះគឺដូចដាំបាយទាំងពីរបងប្អូនខ្ញុំភ្លេចប្រាប់បងប្អូននេះដូចដាំបាយបងប្អូនបាទងើបក្រោយគឺស្អាតតែម្ដងបាទថ្មីថ្មីទាំងបីតែម្ដងបាទឥឡូវយើងមើលបាទក្រោមទាំងអស់នេះវិញបាទបាទក្រោមគឺថ្មីថ្មីតែម្ដងបាទនិយាយទៅឡាន3នេះគឺផែនស្អាតណាស់បងនៅសនុំទាំងអស់តែម្ដងបាទជម្រាបជូនបងប្អូនបែបនេះនៅសនុំគ្រប់ឡានទាំងអស់បាទបាទក្នុងធំទលាយបាទបើសិនតិចតិចល្អចាក់ស្រួលបាទសូមអញ្ជើញមកមើលផ្ទាល់ក៏បានខលតអ្នកតំណងតាមលេខទូរស័ព្ទក៏បានចាប់អារម្មណ៍បាទបងប្អូននេះបាទឥឡូវយើងមើលប្លុកម៉ាស៊ីនទាំងអស់គ្នាសូម6កាពីតាស់បាទស្ទើរមានរថយន្តហើយបាទនេះប្លុកម៉ាស៊ីនបងប្អូនថ្មីថ្មីស្អាតដូចគ្នានិយាយទៅ3នេះអត់ចាញ់គ្នាហ្មងទេបហៈផែគ្នាទាំង3បងប្អូននេះបហៈផែគ្នាទាំង3តែម្ដងបាទនេះសូមអញ្ជើញមើលហើយម្ដងទៀតបាទអានេះក្នុងលក់ជូនតម្លៃដូចគ្នាដែរដូចតបោហើយដែរបាទ
23,800 ដូចគ្នាចរចាដូចគ្នាបាទបងប្អូនទឹកថ្នាំស៊ីនមួយជុំបាទសំបីតែបូឌីក៏អត់បាញ់កាំងក៏អត់បាញ់ដែរបងប្អូននេះទឹកប្រាក់ពីនេះគឺទឹកថ្នាំស៊ីនមួយជុំតែម្ដងទានាជូនបងប្អូនខ្ញុំអត់ខ្លាចនឹងឲ្យមើលទេបាទបងប្អូនមកមើលផ្ទាល់ក៏បានដែរចាប់អារម្មណ៍មើលផ្ទាល់បាទ23,800បាទតែប្រាក់ពីគ្រឿងនេះតម្លៃដូចគ្នាអបសិនផ្សេងគ្នាខុសគ្នាតិចតួចបាទឥឡូវយើងសរុបសេចក្តីតែម្ដងបាទសរុបសេចក្តីមកវិញបាទបាទ Toyota Tacoma បាទឆ្នាំ06បាទពណ៌សនិងពណ៌ទឹកប្រាក់កាប់ពីតាស់2នឹងធម្មតា1បាទកាដាធម្មតាបាទពណ៌សធម្មតា06បាទលក់ជូនតម្លៃ22,500ចរចាបាទក្នុងឱកាសជុំបិណ្ឌនេះមកមើលផ្ទាល់តម្លៃពិសេសបាទមកមើលផ្ទាល់តម្លៃពិសេសមើលតាមវីដេអូនេះតម្លៃពិសេសទៀតបាទហើយសងខាងទឹកប្រាក់មួយដបោហើយមួយធម្មតានេះបាទតម្លៃ23,800ចរចាបាទដូចគ្នាពីសងខាងនេះបាទសៃប្រាក់ទាំងពីរនេះហើយអែបសៃសបាទបាទសៃសបជាក់ណាស់ថ្មី22,500អង្គរៈប្រាក់ទាំងពីរនេះគឺ23,800ចរចាបាទក្នុងឱកាសខ្ញុំបិណ្ឌនេះបាទបងប្អូនដែលត្រូវការរថយន្តបាទ complex call មកអ្នកតំណងតាមលេខខាងលើបាទមកមើលផ្ទាល់ក៏បានដែរនៅសាខាទី2ផ្លូវមុងរទ្ធីបាទផ្លូវមុងរទ្ធីបាទបងប្អូនគោះច្រកចូលអ៊ីអនប្រហែលជា200ម៉ែត្របើបងមើលខាងឆ្វេងដៃនឹងឃើញឃ្លាំងហើយបាទបាទចុងក្រោយសូមអរគុណនិងសូមជម្រាបលាបាទរកស៊ីមានបានសុខសប្បាយទាំងអស់គ្នាបាទអរគុណច្រើន